ឆមាសទី1ឆ្នាំនេះកម្ពុជាប្រមូលបានចំនួនជាង2000លានដុល្លារអគ្គនាយកដ្ឋានពន្ធដារប្រមូលចំណូលពន្ធអាករគ្រប់ប្រភេទក្នុងរយៈពេល6ខែឆ្នាំ2023សម្រាប់បានជាង8393បិលានរៀលត្រូវប្រមាណជាង2072លានរៀលស្មើនឹង 58% នៃផែនការច្បាប់ស្ដីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2023លោកកុងវិបលរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារលើកឡើងក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលប្រមូលចំណូលពន្ធប្រចាំខែមិថុនានិងប្រចាំឆមាសទី1ឆ្នាំ2023នៅថ្ងៃទី13ខែកក្កដាឆ្នាំ2023ដោយលោកថ្លែងថាចំពោះលទ្ធផលនៃការគ្រប់គ្រងប្រមូលចំណូលពន្ធនេះក្នុងខែមិថុនាឆ្នាំ2023ចំណូលពន្ធអាករគ្រប់ប្រភេទដែលអគ្គនាយកដ្ឋានពន្ធដារប្រមូលបានជាក់ស្ដែងតាមប្រព័ន្ធគ្រប់គ្រងទិន្នន័យចំណូលអនឡាញបានចំនួនជាង995បិលានរៀលត្រូវប្រមាណជាង245លានដុល្លារស្មើនឹង 6.88% ក្នុងនោះបើសរុបរយៈពេល6ខែអគ្គនាយកដ្ឋានពន្ធដារប្រមូលបានជាង8,393 បិលានរៀលត្រូវប្រមាណជាង2,072លានដុល្លារស្មើនឹង 58.2% នៃផែនការច្បាប់ស្ដីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2023ចំពោះការបន្តពង្រឹងគ្រប់គ្រងប្រមូលចំណូលពន្ធពីប្រតិបត្តិការពាណិជ្ជកម្មតាមអនឡាញអេឡិចត្រូនិក e-commerceក្នុងខែមិថុនាឆ្នាំ2023នេះអគ្គនាយកដ្ឋានពន្ធដារប្រមូលបានចំនួន2,755បិលានរៀលត្រូវប្រមាណជា7លានដុល្លារហើយបើគិតរយៈពេល6ខែឆ្នាំ2023ទទួលបានជាង159បិលានរៀលត្រូវប្រមាណជាង39លានដុល្លារលោកកុងវិបុលបានបញ្ជាក់ថាតាមរយៈស្ថានភាពនៃចំណូលពន្ធសម្រាប់រយៈពេល6ខែឆ្នាំ2023អគ្គនាយកដ្ឋានពន្ធដាររំពឹងថាការអនុវត្តការងារគ្រប់គ្រងប្រមូលចំណូលពន្ធសម្រាប់ឆ្នាំ2023នឹងអាចសម្រេចបានគ្រប់តាមផែនការច្បាប់ស្ដីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2023ក្នុងចំនួនប្រមាណជាង 14,465 បិលានរៀលត្រូវជាង 3,571 លានដុល្លារអាមេរិក